nhomជំរាបសួរខ្ញុំដួងច័ន្ទថននៅភូមិកណ្ដាលឃុំតាតៃលើស្រុកមកបាំងរយៈពេលខ្ញុំផលិតប្រេងលក្រីនឹងជាង2ឆ្នាំហើយពីដើមមកអត់មានបានផលិតអីទេប៉ុន្តែមានខាងអង្គការ FFI និងអង្គព្រំវិហារធនិងក្រុមហ៊ុន Bodia គាត់មកតំណាក់តំណងថាគាត់នឹងទទួលទិញប្រេងលក្រីចាប់ដើមផលិតទៅឲ្យបានគាត់ខាងគាត់3ថាបាន4ថាបានគាត់ជួយអញ្ចឹងយើងលុកចូលក្រុមផលិតប្រេងលក្រីហ្នឹងគឺខ្ញុំថាគឺស្រួលជាងលុកគល់បើលុកគល់បានតែម្ដងហើយអត់មានកម្លាំងពលកម្មទេបើយើងលុកស្លឹកហើយយើងនៅក្នុងក្រុមយើងបានកម្លាំងពលកម្មដែលធ្វើហើយនឹងបានប្រាក់កម្រៃពីយើងលុកស្លឹកនឹងទៀតក្នុងក្រុមខ្ញុំមានសមាជិក10នាក់ប៉ុន្តែអ្នកដែលសកម្មជាងគេគឺមាន4នាក់មានខ្ញុំមានយាយមានបងយន្ធីមានម៉ែពេជ្រហើយអ្នកទាំង4ហ្នឹងគឺបានប្រាក់ចំណូលមកដូចខ្ញុំទាំងដូចខ្ញុំអញ្ចឹងដែរទាំង3នាក់នឹងទាំងសកម្មទាំង4នាក់គឺមានប្រាក់ឧបត្ថម្ភឲ្យកូនរៀនឬក៏ខុសអោឬក៏ម្ហូបអាហារចាំថ្ងៃ